បាទអញ្ញាតនឹងជម្រាបសួរពុកម៉ែបងប្អូនបាទមកថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទប្រភេទ pick up បងប្អូនណាបាទពីកັບត្រង់ខ្លីបងប្អូន Nissan Frontier ឆ្នាំ05 V6 សាំងហ្គាសបងប្អូនបាទប្រភេទឡានស្អាតតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនកំពុងតែសួររកបាទប្រភេទ pick up បងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនមានក្នុងស្តុកហើយបងប្អូនពណ៌កដោប្រមេះបងប្អូនណាបាទពណ៌ឆ្លូញបាទភេទឡានស្អាតតែម្ដងបងប្អូនបាទកាងអ៊ីណុករួចបាទកង់ថ្មី4គ្រាប់បងប្អូនបាទអញ្ចឹងបងប្អូនមើលតាឡានមកជុំបងប្អូនបាទបាទសាច់ដែកទឹកថ្នាំស្ងួតស្មើល្អបងប្អូនបាទសាច់ដែកអត់មានពុកអត់មានច្រេះទេកង់ថ្មី4គ្រាប់ហើយយូរហើយមកជុំបងប្អូនបាទស្អាតបងប្អូនហើយហ្គាសប៊ិចមួយធុងហើយរួចជាស្រេចបាទសេវសាំងមែនតើបងប្អូននៅតាមបណ្ដាខេត្តបងប្អូនបាទទិញជិះលក្ខណៈគ្រួសារឬដំណើរកំសាន្តទៅចំការបងប្អូនបាទមកមើលឡានមួយគ្រឿងនេះទៅបងប្អូនណាបាទហ្គាសហើយហើយសេវសាំងមែនតើបងប្អូនណាបាទបងប្អូនបាទមើលខាងក្រោយបងប្អូនណាបាទខាងក្រោយបងប្អូនបាទស្តុបក្រោយអីបាទមានបិទស៊ុមអ៊ីណុករួចបាទកាងអ៊ីណុកបាទផ្លាកលេខជាន់វែង QR code បាទភ្នំពេញ 2AV AY 25 82បងប្អូនបាទ S SE បងប្អូនណាបាទប៉ុងមួយបងប្អូនបាទភេទស្អាតមែនតើបងប្អូនបាទមើលខាងស្ដាំបងប្អូនបាទផ្នែកខាងស្ដាំបាទទឹកថ្នាំសាច់ដែកអីបាទអូស្ងួតស្មើល្អមែនតើបងប្អូនបាទអញ្ចឹងបងប្អូនមើលផ្នែកម្លុកម៉ាស៊ីនបងប្អូនណាបាទផ្នែកម្លុកម៉ាស៊ីនបាទតិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនមើលបាទកុំឲ្យមកពីខេត្តអីខុសបំណងបងប្អូនណាបាទអញ្ចឹងមើលផ្នែកម្លុកម៉ាស៊ីនបាទបងប្អូនបាទមើលម្លុកម៉ាស៊ីនបងប្អូនបាទម៉ាស៊ីនណាបងប្អូនអើយខ្ចីញញបងប្អូនបាទខ្មៅក្រឹបតែម្ដងបាទស្អាតមែនតើបងប្អូនម៉ាស៊ីនឆេះស្ងាត់ល្អបាទហ្គាសនៅដំណើរការបាទហ្គាសពេចបងប្អូនណាបងម្ចាស់ទើបអង្កែទេបងប្អូនបាទមើលកលៀតបាទស្អាតបងសាច់ថ្នឹមអីបាទអត់មានប្រវត្តិប៉ះពីអីទេបងប្អូនឡានមូតិលតែម្ដងបងប្អូនណាបាទមើលចង្គៀងបាទនៅសនំសិនបងប្អូនណាបាទបលកាងរួចបាក់លេងជាន់វែងរួចជាស្រេចបងប្អូនបាទចឹងបងប្អូនយកទៅជិះបងប្អូនមិនបាច់ធ្វើអីទៀតទេបងប្អូនចាក់សាំងជិះតែម្ដងបងប្អូនណាបាទចឹងបងប្អូនមើលផ្នែកខាងក្នុងម្ដងបងប្អូនបាទខាងឆ្វេងបាទបងប្អូនបាទមើលអញ្ចាំងទ្វារបងប្អូនណាបាទជាងទ្វារខាងឆ្វេងបងប្អូននេះបាទសាច់ដែកជាងទ្វារបាទធ្នេបងប្អូនណាបាទធ្នេវាអត់មានប្រវត្តិប៉ះជាអីទេធ្នេនៅស្អាតតែម្ដងបងប្អូននៅស្មើល្អធ្នេបងប្អូនណាបាទធ្នេនៅស្មើបាទបាទជាមួយនឹងជាងបងប្អូនណាបាទជាងនៅថ្មីមែនតើបងប្អូនជាងបាទនេះបងប្អូនបាទតាប់ឡូបាទនៅខ្ចីញញបងប្អូនណាបាទតាប់ឡូនេះមានកម្រាតាប់ឡូជាសាច់បងប្អូនណាបាទខាងក្នុងថ្មីមែនតើបងប្អូនបាទស្រោមពូកអត់មានស្លេកស្លកអីទេបងប្អូនណាបាទនៅស្អាតមែនតើបាទបិទកបោនបិទអីស្រោមចង្កូតអីរួចជាស្រេចហើយបងប្អូនបាទនេះប្លុកដៃលេខបងប្អូនបាទនៅថ្មីមែនតើបាទនេះកលៀតបងប្អូនណាបាទកលៀតនេះលកែតអីនៅបងប្អូននៅមកជុំលកែតបងប្អូនបាទអញ្ចឹងបងប្អូនរស់រាន់ឡើងបងប្អូនបាទទើបនឹងរៀបចំហើយទេបងប្អូនណាក្តៅក្តៅទេតម្លៃ8ជាងទេបងប្អូនបាទបាទអញ្ចឹងបងប្អូនមើលទ្វារខាងក្រោយបងប្អូនបាទទ្វារខាងក្រោយបាទមើលខាងក្រោយបាទស្អាតស្មើបាទទ្វារ4គ្រាប់នេះគឺសាច់ស្មើសាច់តែម្ដងបងប្អូនបាទនេះខាងក្នុងបាទហើយកលៀតអីបាទនៅស្អាតបាទកែមអីបាទកង់បាទកង់ខាងឆ្វេងបងប្អូនកាឡានៅជ្រៅបាទកាស៊ីបាទអត់ពុកអត់ចេះអីទេបងប្អូនបាទឡានម្ចាស់ប្រើថែមែនតើបងប្អូនម្ចាស់ដើមបាទផ្នែកបាតក្រោមបងប្អូនណាបាទបាតក្រោមអត់មានពុកអត់មានចេះទេធំក្រាស់អីនៅខ្ចីញញបងប្អូនណាបាទធំក្រាស់បាទនៅខ្ចីមែនតើបាទបាទកង់ខាងស្ដាំបងប្អូនយ៉ាន់សបកកង់បងប្អូនណាបាទកាឡានៅជ្រៅបាទសាច់ខាស៊ីអីអត់ពុកច្រេះឆ្វេងស្ដាំមកស្អាតតែម្ដងបងប្អូនបាទកៅតាគៀកអីបងប្អូននៅកៅតាគៀកបាទអត់មានប៉ះពីអីទេបងប្អូនណាបាទអញ្ចឹងបងប្អូនមើលខាងក្នុងបាទជាមួយផ្នែកខាងក្នុងនេះដែរបងប្អូនទ្វារក្រោយបងប្អូនណាបាទទ្វារក្រោយខាងស្ដាំបងប្អូនបាទសាច់ទ្វារស្អាតបងប្អូនបាទជាងទ្វារស្អាតបាទកលៀតអត់មានខូចភ្លីត្រង់ណាទេបងប្អូនណាបាទថ្នាំអត់មានបាញ់ចូលកលៀតចូលអីទេបងប្អូនបាទ កាយ៉ៅអីអត់ខូចទេនៅស្អាតកាយ៉ៅស្អាតមកជុំបងប្អូនណាបាទនេះវាខាងឆ្វេងខាងស្ដាំបងប្អូនបាទជាងទ្វារបាទស្អាតបងប្អូនជាងទ្វារបាទអជាងមុននឹងបញ្ចប់សូមបងប្អូនជួយចុច like បាទឬក៏ជួយ subscribe សញ្ញារូបកណ្ដឹងឬក៏ជួយ share follow page អវីដេអូបងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។